ែបរិសុទ្ធផុតក្នុងលោកីលោកនេះអាក្រក់ពេកក្រៃអភ័ព្វបើយស្នែមានវណ្ណាគុំប្រសងដល់ពីស្នែហាគុំស្នែស្នែតែអូនមួយជាត្រួយចិនដាទួងឆ្ងាយផុតផែនផុតសភាខ្លាចណាត់ផុតស្រីគុំក្រអូបទុកជានិមិត្តជាតិនេះបងសូមញាខ្លួនញាទាំងជីវិតមកជរាចអ្នកមានដែលជាហិតឈ្នះខ្ញុំឡើយក្លិនអើយក្លិនចរណៃបងសូមជាកាយជឿជោគណាស្រងត្រាត្រៃចិត្តបងស្មងមិនដោះដៃឡើយព្រាងអើយជួយធ្វើសាក់សីជីវិតមកជរាចអ្នកមានតែជារិទ្ធឆ្នះខ្ញុំឡើយនិនអើយក្លិនចរណៃបងសូមជាកាយជឿជោគណាស្រងត្រានត្រើយចិត្តបងស្មងមិនដោះដៃឡើយព្រះអើយជួយធ្វើសាក់សី